này dân của edit là không rụt thoát được có chỉ vì đâu là ngày miết ai có phải những trong đi cầm anh đã khné ba rồi nhưng cái chuyện đó sao nhắm chắc là khné anh mới bị đầu bán vì bị đầu này hai là khné anh cần bị chán lại bán hai dân của đơn lo đó nên cứ những cái đi cầm anh đã khné mới ta em những việc là ở ra chắc là tôi sẽ nhận ở khné ta cái đơn lo nâng miền em ấy đấy ok អ្នកគ្នានៅចំណុចមួយទៀតដែលខ្ញុំចង់ប្រាប់ដល់អ្នកគ្នាអូខេខ្ញុំនឹងផ្ដល់លក្ខខណ្ឌទៅអ្នកគ្នាអ្នកគ្នាមើលវីដេអូនេះហើយអ្នកគ្នាជុំ ជាអាចដែលស្វែងរករូបភាពផ្សេងផ្សេងទាំងនេះទៅវាមានច្រើនសម្រាប់អ្នកគ្នាជ្រើសរើសអញ្ចឹងខ្ញុំបង្ហាញនាំរករិទ្ធមិនឲ្យអ្នកគ្នាដោនឡូតអាប់ហ្នឹងពី Play Store ឬក៏ App Store អូខេឥឡូវយើងចូលមក Play Store មកតាមទីណាគ្នាវៃពាក្យថា Okay, now here you check now. Yeah, I mean, I'm here and I'm trying to download it. We could get out more than, you don't get out more than, you know, I swear you're a little bit like same, same. You look at that, a tall people. Đẹp mà rụt phiếu của lại là troll, còn mà em troll sẵn ngay lắm. Như ai đâu nó không có bạn là hơi rụt. Lại chỉ tới tự bán tràn chân chân em phải nhọc nè. Ok, nó đi chạy mà cho tầm thiên mất. Cho mấy. Mình tha chia đà ra, cổ rê đà ra, thay ê. Như tới vì mình tràn đi nhọc nè. Chân ép nó cứ biết trông tôi đi mình tên sẽ làm. Nè là cho rụt. รูปเพียบสะอาดๆหรือก็รูปเพียบลักษณะโตรอะไรจังนะนี่แหละเพิ่นก็ถ่ารูปนั้นก็ถ่ารูปก่อนนั้นมวยนั้นก็เคยละบายในทางเฟซบุ๊กจ้านะจังยังอาจปรับปรุงนั้นปรับปรับแอปนั้นไปรูปทอสะอาดๆลักษณะชุบๆได้จังโอเคแล้วยังพังมวยได้ยังจังใส่กันแล้วนะแล้วคราวนี้ก็อาจสไวรัล รูปเพียบเธอเธอจิตรอหรือก็แมมนักน้องเฟซบุ๊กมาในนักเนี่ยเขายังไว้ปีท้าแมมเทมเพลตเทมเพลตโอเคนี่แหละเพื่อนจังสาวไอ้แมมเทมเพลตจังใจมันน้องนี่แหละเพื่อน รูปเพียงนั้นวีอ่ออัดบ้านเซ็ตลักษณะมายังทัวร์ยังยูเซ็นเตอร์ยังยูตัวอีนี้คือโดยยังเนี่ยมันจะดามทัวร์จังจังวีไม่รู้จราสำหรับอันนี้คือสไวน์โรนี่โอเครู้จักมันแต่นะวีอ่อนเนี่ยซอวีจังจิลักษณะตัวอันนี้คือเซ็นจังโดยเนี่ยคือทัวร์จิมันจะดามมาวีจัง ให้หนักนี่ไอ้เราดูไอ้สิ่งเสียหนักให้เป็นเจ็ดถ้าเราเกี่ยวอาหารยังไงฮะฟู้ดคราฟติ้งนี่หนักนี่รูปพิจารณาเกี่ยวกับพ่อพิจารณาก็เกี่ยวกับมีพิมพ์ดาราได้เมื่อแต่แล้วถ้าเมื่อหอบนั่งจังเมื่อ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 เมื่
Okay, bà xin gì nè, hôm nay trong xe với nè, hôm nay chị có lại trên hôm nay mà, hôm nay đồng lộ đi mà nó mà, vì em mẹ quên mà, vì ở bà này. Tâm mơ thiện nhau mình là nôm ạ, mỗi tiết cứ ạp ý đi đồ, lưng có, là ai nè, yên tư xe gì, khắp sân hơi. Thôi chị bay cái đầu xe, ok? Chúng như mình là nôm ạ, mỗi tiết cứ ạp. Ạp, kích ạp, ok, đẹp lên. Em cũng có nhau mà nôm ạ, nhau pra là
វាមានភាពងាយស្រួលហើយក៏វាមកទៅខ្ញុំគិតថាវាអស្ចារ្យអញ្ចឹងហើយខ្ញុំចង់ដឹងណាមេថាតាំងពីដែលអ្នកគ្នា download អីមួយនៅក្នុង App Store ឬក៏ Play Store មិនដឹងអ្នកគ្នាគួរតែមើលពីការ review ឬក៏ rating នៃការចូល comment របស់អ្នកដែលបាន download អ្នកគ្នាអាចមើលបានគេ comment អីខ្លះអ្នកបើអ្នកចេះអង់គ្លេសអ្នកគ្នាមើលទៅបើសិនជាគេ comment ពេញចិត្តច្រើនអ្នកគ្នាអាចសាក download បានព្រោះអីវាសុទ្ធជាការដាក់លេខហើយនឹងការអឺនិយាយទៅគេដាក់ការធ្វើចំណាត់ថ្នាក់តែវាល្អហត់ចឹងខ្ញុំណែនាំអឺនៅខាងទីមួយចឹងខ្ញុំចូលមក edit ខ្ញុំនៅ edit ហើយអត់ហើយមើលតែវាល្អវិញខ្ញុំនិយាយមែនអត់អូខេឥឡូវខ្ញុំចូលណាតែឥឡូវខ្ញុំនឹងឧទាហរណ៍រូបភាពផ្សេងផ្សេងអញ្ចឹងចឹងវាមានមុខងារច្រើនមែនទែនវាមានទាំងការគំរូជាមួយគ្នាគេដែលគេហៅថា collage អញ្ចឹង template ដែលអ្នកគ្នាមើលវាមានរូបផ្សេងផ្សេងហើយក៏មានលក្ខណៈជារូបអ្នកគ្នាមើលស្រាប់ជាដូចណារូបតុក្កតារូបអីអញ្ចឹងណានេះការគូគំនូរហើយរូបភាពដែលគេដាក់ជាលក្ខណៈ free អ្នកគ្នាអាចយកទៅ edit យកអីទៅតាមបានហើយនេះក៏ color background ហ្នឹងថាតែនេះជិតពីលើនោះមកអ្នកគ្នាអាចសេអីផ្សេងៗបានផងខ្ញុំឧទាហរណ៍មួយខ្ញុំជ្រើសរើសយកពណ៌នេះអូខេខ្ញុំជ្រើសរើសយកពណ៌ហ្នឹងតោះពីជ្រើសរើសអ្នកគ្នានេះធូលវាមានច្រើនមែនទែនហើយអ្នកគ្នាអាច edit អីផ្សេងបានច្រើនហើយបាញ់ហ្នឹងគឺយើងបើសិនជាយើងដាក់រូបមកយើងចង់ edit រូបណាអូខេអព្ភយើងអញ្ចឹងមកយើងលក្ខណៈយើងសេត tag អីមួយហ្នឹងហើយអានេះយើងអាចដាក់ជា sticker ក៏បាន sticker អី sticker ផ្លែផ្លែ sticker ខ្ជិលខ្ជិលក៏មានអាចហ្នឹងហើយឥឡូវគឺយើង tag ក៏យើងអាចមានច្រើនហើយហ្វុនក៏មានច្រើនហើយថតអញ្ចឹងមួយខ្ញុំពាក្យច្រើននៅពេលដែលខ្ញុំយកអឺខ្ញុំត្រូលអីមួយអញ្ចឹងខ្ញុំជឿចិត្តប្រើ app ពី app វាចំណាញ់ច្រើននេះវាមានហ្វុនច្រើនមែនតើអូខេឥឡូវគឺយើងបន្តទៀតមកនេះអ្នកគ្នាយើងអាច add រូបថតផ្សេងៗដែលអ្នកគ្នាចង់ add ណាហ្នឹងហើយយើងអាចយករូបថតនោះមក add ក៏បានដែរអត់ហើយយើងអេឌីតថតរូបថតនឹងមួយណាអូខេបាក់រូបថតអូខេឥឡូវឧទាហរណ៍យើងអេឌីតរូបនឹងមួយណាយើងអេណានឹងហើយអ្នកនេះអាចអឺកាត់វាបានជាលក្ខណៈ crop ឬក៏ edit លក្ខណៈយើង edit រូបនោះអីផ្សេងផ្សេងឲ្យដាក់អឺលក្ខណៈ clean clean វាអូខេ border នេះមកគេហៅថា from line អីចឹងណាអូខេបន្តមកគេអ្នកនេះអាច free crop វាអ្នកនេះអាចយកតែរូបនោះក៏បានចឹងវាអឺមានភាពពិសេសមែនតើណាអ្នកគ្នាអាចគូរវាទៅលើអាហ្នឹងហើយអាចប្រអីសុសីហើយអានេះក៏ល្អណាគឺអាចដាក់ជាបលឺអីមួយអីចឹងណាគឺអានេះហ្វាំងអ្នកគ្នាអាចដាក់បាននេះខលអោអឺណាដូចតែគ្នាថេកហ្នឹងតែវាមានអោអេកឡៃនេះណា border ក្រោមអូខេឥឡូវយើងមកជ្រើសរើសរូបសម្រាប់ edit អាហ្នឹងមួយឧទាហរណ៍ខ្ញុំយករូបនេះមួយរូបនេះមួយអ្នកគ្នាអាចយករូបខ្លួនឯងផ្ទាល់មក edit ក៏បានណាអ្នកគ្នាជិះកន្លែងអាហ្វូតូមកពីនឹងលត់ចាញ់អីផ្សេងផ្សេងចាំយកថារូបហ្នឹងមកពេលខ្ញុំឧទាហរណ៍អូខេចាំមានតិចទៅអ្នកគ្នាវីដេអូហ្នឹងអ្នកគ្នាកុំភ្លេចចុច subscribe ឆ្នៃ YouTube ខ្ញុំនៅផងដើម្បីទៅបានវីដេអូថ្មីថ្មីហើយបើសិនជាអ្នកគ្នាអាចចុច subscribe ខ្ញុំឲ្យបាន 100k subscribe អស់សន្តោស 100,000 subscribe សិនទេ 1,000 subscribe ខ្ញុំនឹងធ្វើវីដេអូប្លែកប្លែកឬក៏និយាយទៅខ្ញុំនឹងអាចធ្វើ channel មួយអញ្ចឹងអ្នកគ្នាកុំភ្លេចជួយគាំទ្រខ្ញុំនៅផងហើយឥឡូវតោះខ្ញុំអឺ
រូបមួយចឹងខ្ញុំត្រាញ់ fit mine effect មកណាហើយអ្នកនេះអាចជ្រើសរើសរូបកន្លែង edit អីផ្សេងបានដែលអ្នកគិតថាវាស្អាតណាស់ហើយខ្ញុំគូសពី edit ប្រាប់ទៅហើយខ្ញុំសូមយក edit ជារូបមួយនេះរូបនោះវិញមើលទៅវាមើលទៅវាគួរចាប់អារម្មណ៍ចាំចឹងអូខេអ្នកនាងឥឡូវខ្ញុំអត់ត្រូវជ្រើសរើសយករូបតារាប្រុសម្នាក់មក edit ហ្នឹងហើយអត់ត្រូវជ្រើសរើសរូបគាត់មក edit មកហើយនៅតាមបណ្ដាញសង្គម Facebook ភាគច្រើនគេចិត្តខុសបែបលក្ខណៈជាគឺបើដាក់គ្នាខុសគឺវាចឹងនិយាយលក្ខណៈការ៉េវាអត់បាត់រូបម្ដងមួយដងមួយចឹងខ្ញុំចាំបីណានេះអ្នកនាងនៅក្នុង Facebook គេចិត្តផងចឹងចឹងអ៊ីងអាយក្រាហ្វិកបានហើយយើងអាចផងចឹងបានមកទៅវាស្អាតហើយអ្នកនាងអាច edit ថែមបានឲ្យពណ៌ color វាមកទៅកាន់ស្អាតនេះអ្នកនាងខ្ញុំសូមបាយតារូបភាពនឹងក៏ខ្ញុំយកចេញពី app Pinterest ដែរចឹង app ហ្នឹងគឺវាល្អហើយការយករូបហ្នឹងក៏ខ្ញុំបានយកទៅ edit នៅក្នុង Pinterest ដើម្បីវាមកទៅ color មកទៅវាគួរចាប់អារម្មណ៍ហើយមកទៅទៅតាមមែនតើអូខេឥឡូវយើងមក edit បន្តទៀតមកហើយអត់ថាខ្ញុំចង់ edit គាត់ធ្វើរូបដូចរូបនៅ Facebook ញ៉ាំអ្នកខ្ញុំមិនមែនចឹងអ្នកនេះជ្រើសរើសយក screen ហ្នឹងហើយចឹងអ្នកនេះធ្វើម៉េចឲ្យចេញរូបគាត់ណាអូខេបណ្ដឹងមកហើយអ្នកនេះចង់ edit មកមិនខុសឲ្យចេញមិនអ្នកនេះ edit បានចឹងយើងអូវាមកខាងនេះណាអូខេខ្ញុំអត់ថាយកយកកន្លងហ្នឹងអីសាយកន្លងផ្សេងបានអូខេសាយកន្លងហ្នឹងបានកន្លងហ្នឹងស្មអូខេពេលយកកន្លងហ្នឹងអ្នកខ្ញុំចង់ edit វាបន្ថែមទៀតអ្នកខ្ញុំមកជិះសេវអ្នកខ្ញុំជិះកន្លងមួយទៀតណាហើយអ្នកខ្ញុំយកអាយយកពណ៌ដដែលដើម្បីមើលទៅវាកន្លងវាស្អាតហ្នឹងហើយអូខេមើលទៅវាស្អាតអញ្ចឹងអ្នកខ្ញុំអាចយកពណ៌នេះបាននេះហ្នឹងហើយអ្នកយកពណ៌មកហើយអ្នកខ្ញុំអាច edit ផ្សេងផ្សេងតាមមកបានអូខេហើយខ្ញុំយកក្រាញ់នេះមួយមកចាំឲ្យអញ្ចឹងយើងទៅមើលបន្តទៀតចឹងអ្នកនេះពាក្យហ្នឹងមកជិះក្រាញ់ហ្នឹងមកហើយអ្នកនេះពាក្យសេវអូខេឥឡូវយើងអេឌីតរូបទាំង4ខ្ញុំនឹងអេឌីតរូបទាំង4អ្នកខ្ញុំអាចរូបផ្សេងមកអេឌីតហើយអេឌីតតាមខ្ញុំមកហើយអ្នកនេះនឹងយកទៅផុសវានឹងចេញដូចខ្ញុំក្នុង Facebook ខ្ញុំមកចឹងខ្ញុំអេឌីតរូបទាំង4មកហើយនឹងចូលទៅផុសមកអូខេអ្នកនេះឥឡូវគឺយើងចូលទៅផុសតែម្ដងខ្ញុំនឹងឲ្យអ្នកនេះមកឥឡូវយើងអូខេឥឡូវគឺយើងផក account នឹងទៅម្ដងទៅអូខេឥឡូវយើងចូលតមកមកទីអ្នកនេះវាចឹងចឹងហើយអ្នកនេះជាកន្លែងការីមកហើយអ្នកនេះរកកន្លែងពីអាចអ្នកនេះតៃអីដែរណាអូខេឥឡូវជិះពីអាចមកហើយអ្នកនេះជ្រើសរើសកន្លែងពាកចំណែកគ្រូអីផ្សេងផ្សេងអ្នកនេះចង់ផោះហ្នឹងហើយអញ្ចឹងខ្ញុំអត់ថយខ្ញុំយកអាហ្នឹងប្រមាណសិនមកពីយ៉ាងខ្ញុំជិះធ្វើត្រូលកមែនក្នុងកម្មវិធីនេះឯងវិញមានភាពមិនស្រួលនេះអញទៅសុំអូខេអ្នកខ្ញុំឥឡូវខ្ញុំជ្រើសរើសយករូបមួយទៀតណាខ្ញុំក៏ខ្ញុំក្រណែឧទាហរណ៍ឧទាហរណ៍ផុសហ្វាយៗពីគ្នាអូខេឥឡូវខ្ញុំជិះពីណិចមកនេះអ្នកនេះវាចឹងអញ្ចឹងវារូបមួយមួយគឺសុទ្ធជារៀងការីវាស្មើគ្នាអញ្ចឹងទៅពេលយើងផុសមកទៅវាមកទៅគឺស្អាតមែនតើណាអញ្ចឹងមើលអ្នកនេះចង់មើលរូបអ្នកនេះចង់ edit ឲ្យវាថាអ្នកនេះអាចចូលទៅកម្មវិធី PR ហ្នឹង edit បានអូខេអ្នកនេះផុសទៅវាមកទៅវានឹងអត់ដឹងគួរចាប់អារម្មណ៍អូខេវីដេអូខ្ញុំគឺអស់ប៉ុណ្្នឹងសិនសាវវិញក៏ដែរអញ្ចឹងចាំជួបខ្ញុំនៅ
ើវីដេអូបន្តក្រោយទៀតអូខេអរគុណសម្រាប់ការតាមដានហើយអ្នកខ្ញុំកុំភ្លេចជួយ Subscribe ឆាណែល YouTube ខ្ញុំម្នាក់ផងហើយបើសិនអ្នកខ្ញុំចង់ខ្ញុំធ្វើវីដេអូអីចឹងទៀតអ្នកអាច Comment នៅខាងក្រោមមកអរគុណ